ការគុណព្រះត្រៃរតន៍ជីវធុសក្ដិសិទ្ធិពុតប្រកបសុំប្រកបដោយសុខខាអស់លោកអ្នកស្ដាប់ផងទាំងឡាយសុំសុខសុបាយដូចក្តីប្រាថ្នាតាមផលិតកម្មសាយន្តរាជាងតែឯងអត់មានអ្នកពិភាក្សាខ្ញុំតោងការនិទានស្ដីប្រពរៀបរឿងពុទ្ធនិយមដែលសង្គមបរិស័ទគេគោរពយ៉ាសម័យបច្ចុប្បន្នលលឹះលុបគួររឿងវិសាខាលបាញ់លបីនៅក្នុងគម្ពីរពុទ្ធសាសនាជានារីកញ្ញាធុនជន់ពោះមានកិត្តិយសគេឈ្មោះប្រពៃបើយើងស្ដាប់ដឹងពាក្យអត្ថន័យជាតិជានារីស្រីលើសគេផងអស់ជាអ្នកមកចាប់អ្នកចេះខ្លាគឺថាកំពូលជន់នៃខ្ពស់បើចឹងខ្លួនខ្ញុំសុំអនុគ្រោះកុំអោយខាតពេលវេលាតានាងវិសាខាមានអត្តន័យខ្ញុំលីទៅតាមខ្លោកឃ្លារៀបរាប់ចែកជូនមីងមាលព្រោះជាយើងនៅជួបជុំមករឿងវិសាខាតាមពុទ្ធសាសនាបានដៅទុកទំនៀមទំនុកខ្ញុំចាប់ផ្ដើមរៀបសេចក្តីចាប់ឃើញចាក់ស្ដែងចាប់នេះទៀនថ្លែងពីនាងស្រីខ្ញុំចាប់ដើមនេះទៀនស្ដីថាកាលពីព្រះអង្គធរមាននៅឡើយសម្ពុទ្ធបរមគ្រូជាគំរូជាវិញ្ញូជនមហាណប្រាជ្ញកាលនោះមាននារីម្នាក់អង្គអាចនឹងរឿងចាប់ផ្ដើមនេះទៀនស្ដីវិសាខាជាស្រីពិសេសបំផុតត្រូវជាធីតាសេដ្ឋីឧប
ពុកដោយងៀកឈ្មោះអវ័យឈ្មោះថនិនជ័យបណ្ឌិតចំណែកឯខាងមាតាហៅថានាងសុកម្នាក់ខ្ញុំសុំគូកអើបញ្ជាក់មេនតកសេដ្ឋីជាជីតាកាលនោះកុយនាងក៏ចងចាំអាយុ7ឆ្នាំនាងធីតាពេលនោះបានស្ដាប់ហើយធរអាព្រះទេសនាប្រសិទ្ធទាំងឡាយនាងតែតាមជីតាទៅវត្តនារីរត់លុះសោតតាតាំងពីអាយុ7ឆ្នាំបោអាអវ័យនាងចេះចាំនេះហើយបានលុះសោតតាជានារីជន់ពុះតាំងពីកុមារីជាតិជាស្រីវិសាខាពីព្រោះនាងតាមអលជីតាទៅវត្តគល់ប្រសាសនាបានស្ដាប់ពោអាយល់អត្តន័យតាំងពីអាយុ7ឆ្នាំគាត់នៅកំណត់ជាមួយឪពុកហើយនគរខ្ញុំមិនមែនប្រាទុកហៅថានគរអង្គចង្វរីតែនឹងនៅទៀតគេហៅនគររាជជាគ្រឹះរាជចក្រកហង្សជាប្រក្រតីចំណែកព្រនិញជ័យសិទ្ធិមានសេះមានគោក៏បីមាសពេជ្រកៅកងពីទូសុរកាមសម្បត្តិបើតាមគិតពិសោធន៍80កោតជាកំណត់ខ្ញុំនឹងជីសិទ្ធិមាសបែបបត់ជីជាអ្នកសិមានធ្វើទៀនពីបុរាណណាជាអ្នកយល់ត្រូវតាមផ្លូវពុទ្ធអនលុតលូនក្រាបគ្រប់ដើមដានច្បាប់ទម្លាប់ធរអាគាត់ដឹកក្លាហានកាន់ការបានគោរពប្រជាស្រីមិនមានវិសាខាជាទីដាមួយស្អាតស្អំអើយលោហតដល់នាងពេញកំមចេះវិជាទាំងឡាយគ្មានចាក់អ្វីបរបូរដោយលេខអសរគណិតវិជាជាបុត្រមហាសិទ្ធិនាមនាងលបាញ់លបីជាស្រីក្លាហានតែរុំទុំពិបាកនឹងរកប្រុសណាគឺថាឲ្យស្មើត្រឹមបានហាក់ដូចជានៅទំនេរគ្មានគូបុរាណពីក្មេងរហូតដល់ពេញកំមមានពួកកម្មករកំឡោះស្ត្រីបរោះទាំងក្រុមទាំងក្រុម
ើការមត់ចត់មិនច្រាំជ្រុំពេញកំណុំហៅថាបាញ់ចិត្តកលយ៉ាងណីយើងនិយាយឲ្យអស់អញ្ចឹងរឿងហ្នឹងនិយាយពីរូបរាងកាយវិការពិតហើយស្រីវិសាខាបកបដោយល្អប្រពៃជាហៅទៅរីបាញ់ចិត្តមិននិយាយពាក្យខ្មែរសំណុកស្ដាប់សំដីល្អសក់ល្អសាច់ឡើងខ្ចីល្អសម្បុលនឹងដេញផ្ទះថ្ងៃល្អវៃល្អឆ្អឹងរៀបបិរាប់ព្រៀបកំបានកែវកល្យានឈ្មោះវិសាខាត្រូវជាសិទ្ធិធីតាពិបាករោមនុស្សមកថ្លែងឆ្លងដល់រូបបិឆោបបាយល្អពេកចោលកទុយភ្នែកគ្មានណានាហ៊ានចូលទៅដឹងថាបើសាររូបរាងល្អអញ្ចឹងហើយបើនិយាយពីកម្លាំងវិសាខាស្រីកម្លាំងនឹងមានគ្រប់គ្រាន់មកនឹងដំរីសា5ដោយរស់រន់ពីព្រោះកាលពីប្រពុតមុននាងស្រីកាលពីប្រពុតបសមុទ្រៈបញ្ជាក់ថានាងបានធ្វើទានកាលឯនោះអង្គបញ្ជិនស្រីបានឆាន់ទឹកដោះដែលមានរសជាតិ5យ៉ាងដូច្នេះពេលដែលសមណៈគោដំអង្គវិជិនស្រីធីតាវិថីកម្លាំង5តម្រីសាអាចយកអ្វីអ្វីនាងស្រីឥតមានចេះធ្ងន់ឡើយធ្វើការរួចញហើយពាក្យថាធ្វើមត់ចត់ដល់ថ្លៃថ្លាគោះបីនាងខំខិតធ្វើការងារកំឡាំងឥតមានរុញរាទៅណាមិនមែនកោខ្យល់ដូចយើងធម្មតានាងវិសាខាមានកំឡាំងក្រៃយើងនឹងខ្ញុំបាទចិត្តខ្ចង់ច្រៀងត្រង់ត្រង់ទៅតាមលំអានចបៃបុរាណសុំជំរាបកុំព្រួយឲ្យខ្លីបើរៀបទៅល្អិតទៅអ្វីណាស់លោរៀបរាប់ពីនាងកុំពុំចរៃពេលណោះខ្ញុំសុំឈប់ស្លែងមិនទាន់ស្ដីនិយាយពីសេដ្ឋីមួយផ្សេងទៀតសេដ្ឋីនឹងមានកូនបរោះឈ្មោះហៅថាផុនវឌ្ឍនៈឯសេដ្ឋីនោះជាម្ចាស់គាត់នាមឈ្មោះមកគិរៈសេដ្ឋីគាត់ខាងអាចារ្យអ្នកមានជំនឿសុបទៅលើក្រៅសាសនាបជិនស្រីក៏ប៉ុន្តែពេលហ្នឹងឲ្យពួកព្រាមព្រឹទ្ធបណ្ឌិតកវីទាំង8ឲ្យដើររកស្រីឯណាបើដើររកបានហើយគ្រប់ឃុំគ្រប់ស្រុក
ត្រូវមើលសម្រុកមកទីកន្លែងប្រាយប្រាប់សិទ្ធិឲ្យដឹងជាក់ស្ដែងខ្លែងនេះព្រៀមព្រឹកបណ្ឌិតនៃចាកូនសិទ្ធិពេញកំឡោះបុណ្យវត្តនៈបុត្រាសិទ្ធិបុត្រមានសម្បត្តិអស់ចាគឺថាវល់កោតមិនខ្វះអីស្រាប់តែព្រាមព្រឹទ្ធបដិទ្ធបានដើរជួបនាងកមុំហើយជួលឆ្នាំគឺងូតទឹកលក់នាងស្ទឹងមួយយ៉ាងសមគេហៅសមហាអ្នកទីជាថ្មីពេលជួលឆ្នាំម្ដងម្ដងកំឡោះកមុំទាំងកងទាំងកងមើលទៅច្រើនគ្នាពាក្យថាតង់នឹងច្រើនក្រុមរត់ទៅកមុំពុំចរិយទៅទួលពេលមួយបើហើយជ្រៀតជ្រែសាយន់មកបីកូលនល្ងំភ្លៀងធំក៏ធ្លាក់មកថ្មីព្រៀមព្រឹកទាំងកំបីកលេកគេឃើញស្រីគ្រប់អាត្មាគេនាំឲ្យគ្នារត់ដើម្បីរកកលែងជំរកលែកហើយតែនាងក៏លបពលៀងទាំងអស់ចេញមកងូតទឹកកាលណាហើយវិលត្រឡប់ស្រាប់តែមានភ្លៀងអណអស់នាងសិទ្ធិធីតាគេនាំគ្នារត់តើឆ្លេឆ្លាគឺថាកុំអោយទៅទឹកអ្វីផ្លែកតែនាងកុំមួយនឹងដើរនៅនឹងស្ងៀមមិនងាត់ណាព្រៀមព្រឹកគាត់ប្រពឹសគីមាត់គាត់ក៏បានសួរផ្លត់សំដីសួរថាណែនាងហេតុអីក៏មិនហោកន្លែងជ្រកភ្លៀងតើនាងអាងអីនាងនាតវិសាខាគ្រាន់តែហើបហាមាត់នាងជាស្ដីកាយខ្ញុំមិនមែនខ្លាចភ្លៀងអីបើខ្ញុំដើរធ្វើដំណើរផ្ទាល់ដីលីវិសនុកជាងខ្ញុំរត់ខ្ញុំខ្លាចតែអំពើអាក្រក់ភ្លៀងច្រើនដំណក់ខ្ញុំមិនខ្លាចទេខ្លាចជាងគេអំពើអង្គសលហើយបើសិនណាជាមានភ្លៀងរត់ទាំងអស់គ្នាគ្រោះជាលោកគ្រោះថ្នាក់មកដល់ការដែលរត់លឿនពេកវានាំជាបោកជាបងងំអង្គសលគ្រោះថ្នាក់ដល់ប្រាណតែគិតនៃភ្លៀងមិនអីទេគំតែតែគិតការលោកលន់នាងចេះនិយាយបែនគន់ព្រៀមព្រឹកមិនដឹកទាំងកំបី
បានតែឃើញហើយគោះកតាព្រាមអាចារ្យមិនរាវៃមកនិយាយប្រាប់មហាសេដ្ឋីថាបពុតលោកម្ចាស់ដែលមានរាសីនាងដែលបញ្ញពុតកលយ៉ាងនៃយើងចង់កំបីដើររកឃើញហើយមានទាំងទីកន្លែងរាជកហៈប្រែពនគរក្រុងរាជគ្រឹះនារីនោះទន់ភ្លន់គ្មានពលពឹសគេចេះស្ដីដឹងឲ្យយើងឆ្លងដល់ត្រើយដូច្នេះមហាសេដ្ឋីបានជ្រាបសេចក្តីហើយបងប្អូនណាយកាលចំណុនជនបុរាណពេលដែលមហាសេដ្ឋីឲ្យពួកអ្នកផ្លូវចៅមហាមុខអាមាត្យណាគាត់តែអ្នកមុខអ្នកការគេសង្វាតមិនមែនគិតលេខអីគ្រាន់តែសើបសួរបានដឹងរូបនៃនឹងគេចូលទៅស្ដីគនិញជាបណ្ឌិតក៏មិនមែនប្រកែកអ្វីព្រោះដឹងថាសិទ្ធិឈ្មោះមកាចាហៅថាយោបល់មិនត្រូវគ្នាឡើយក៏ប៉ុន្តែកូនអញដឹងខុសត្រូវហើយទៀតជាសិទ្ធិពីដាពងីវិសាខាដែលចិត្តជ្រះថ្លានឹងប្រភពវាបណ្ឌិតគន្លែងជ័យបានដឹងតាមពេលតាមវេលាចង់ឲ្យទាញពុកក្មេកឲ្យត្រូវគ្នាមានយោបល់ត្រង់ល្អដូច្នេះរឿងប្រកែកនាំឲ្យបាក់បែកស្រួលទេមានមេត្តាញាមេពេលនឹងមិនមែនសល់ក្រសិទ្ធិពីតាវិសាខាមិនមែនទៅរូបល្អចិត្តផ្លើមស្មោះសអាចបំភាក់គុណធម៌ដល់ពុកក្មេកទៀតក៏បានមិនទោះអ្វីបើចឹងទន្និញជ័យបណ្ឌិតនឹងនាងសក់ម្នាក់ទាំងទីគូជាបានប្រកាសថាមិនប្រកបរອບជាអ្វីឲ្យបានច្បាស់គ្រាន់តែដាក់ហែនការយ៉ាងសង្វាតបើណានាមួយទាំងដឹងរៀបការខែ3ឲ្យកូនស្រីធ្វើប្រដាប់មួយហៅថាលក្តាមហាប្រសាទពេលនឹងដែលហើយរបស់យ៉ាងស្អាតគេហៅថាគ្រឿងប្រដាប់សម្រាប់ការដូចជាខោអាវយ៉ាងតែពិសេសតកាលអានឹងធ្វើ3ខែគឺប្រហើយស្រេចបង្កប់មាសពេជ្រជាការចាំបាច់ឬកៃនឹងនាងវិសាខាលំបាក់បំប្រួចយ៉ាងខ្លីពេលនោះដាក់ថ្ងៃការបានសេចក្តីថាអភិសេកប្រក់ព្រំអ្នកតូចអ្នកធំ
ពួកបរិវារខាងសិទ្ធិមហាមគ្គីសិទ្ធិដង្ហែកូនប្រុសស្រួលស្រស់ឈ្មោះពនវតនៈអេយគ្រប់សម្បត្តិលើខ្វះគ្នាច្រើនដែរតែជាញាណឋានៈបណ្ដាសក្តិជាសិទ្ធិទទួលពេលនឹងមានស្ដេចស្ដែងនៅក្នុងកន្លែងដែនសាវត្ថីឲ្យព្រះសេនតិកោសលដែលដែនរាជជាគ្រឹះបុរីសម្ដេចអង្គចក្រីលីចង់សុំសិទ្ធីមកអង្គឲ្យមានសម្បត្តិបរិបូរឆ្លៃធ្នូទាំងរកទីពីវិញជាអំពីព្រះរាជជាពេលនោះបើនាងវិសាខានឹងបីដាចេញត្រង់ត្រង់ទៅធ្វើជាប្រសាទបើតាមសង្កេតឈ្មោះដែនសាកេតចិត្តស្គាល់ព្រះអង្គជាដីមួយនៃធ្លីតាមផ្លង់ក៏នឹងខ្ញុំសុំជម្រាបយ៉ាងខ្លីសិទ្ធិប្រុសផ្លាស់ទីលំនៅផ្លាស់ប្រសាទសង្វាតរៀបការកូនកំមនៅដែនសាកេតដែលដីខ្ញុំគឺដីរបស់តនិញជ័យសិទ្ធិរៀបការនៅកន្លែងមិនមែននគរដើមគឺចេញពីរាជជាគ្រឹះអាបុរីមកដល់នាក្រុងសាវត្ថីតនិញជ័យរៀបចំចាត់ចែងការអាយបសន្ណាជាយើងនិយាយឲ្យត្រឹមត្រូវគឺការនោះអស្ចារ្យប្លែកណាស់គឺមិនដែលមានសោះក្នុងប្រវត្តិសាស្ត្រមិនមែននៃការមកយប់ថ្ងៃគិតទៅ3ខែគត់និយាយពីដុតស្រស់ស្រូបលើងចំអិនមហូបចំណីប៉ុន្តែយើងក៏អស្ចារ្យដែរសម័យថ្មីមានតកូលមហាសិទ្ធិលីចាយលុយសិតដុល្លារប៉ុន្តែជំនាន់បុរាណហាក់ដូចប្របេះប្របេះអញ្ចឹងដែរឥឡូវនោះមិនដែលឮសូនណារៀបការ3ខែប្លែកឯនាងនាថវិសាខាមានស្វាមីឈ្មោះពនវតនៈវគ្គនឹងដែលកាលនាងរៀបការមានភៀវពលឺហើយអស្ចារ្យមិនចាយដុល្លារលេងសុទ្ធមាសសុទ្ធមិនដឹងជាអស់ប្រមាណលានកហាបណៈគេប្រើមាសមិនប្រើប្រាក់ដូចឥឡូវកហាបណៈនោះ
ពីរាប់ពី80គ្រាប់ក្រៅបើសិនជាខ្ញុំមិនច្រឡំអីអស់រាប់លានកហាបណៈហើយបៃតាកូនធីតាសិថៃឈ្មោះវិសាខាស្រុកព្រំប្រៃលៃនៅក្នុងដែនសីមាមុនដំបូងដុតព្រេងដុតតែអស់ដល់ឲ្យយូរលុះអស់ទៅរាប់រយពាន់ខ្ទះដល់យអស់ប្រមាណទេរឿងស្រូវរាប់20ជង្រុកអានឹងបោកទុកមិនបានគាត់ត្រាបងមកហូបវិញមិនដឹងយអស់គោប្រមាណជ្រូកប្រមាណពីបុរាណកពីចែងថានិយាយពីចំណៃគួខស្លោជាឆាបានតែនំរាប់រយរាប់ហាគឺថារយមុខអាហារចំណៃច្រើនណាស់ច្រើនណាស់មកហូប60សាសក៏ថាបានណាដល់យូរទៅយកកណាត់ឆ្លក់ព្រេងដុតក្បែរជាក្រានហើយចំអិនមហូបចំណីនាងវិសាខានឹងចេះទុកដាក់ចេះទទួលភ្ញៀវពលឺឥតមានអស់កម្លាំងមិនតិចអីរាល់ម៉ោងរាល់ពេលហើយរាល់ថ្ងៃគេហៅថាមានពេលសម្រាប់ខ្លះដែរក៏ប៉ុន្តែពេលទទួលភ្ញៀវពលឺថាកំពុងស្គូបាត់ដំបងក្រៅស្រុកក្នុងស្រុកចេះទទួលសាសងខ្ញុំជំរាបសាស្ត្រសេចក្តីវិសាខាប្រកបដោយនារីគំរូមានគូប្រដូចក្នុងលោកីឯប៉ុនវឌ្ឍនៈកូនមហាសិទ្ធីមិនសូវជាអ្នកល្បានល្បីក្រណ្ដបុតសិទ្ធីដូចគ្នាដែរវានាងមិនមែនប្រកែករៀបការហើយយ៉ាងអណែកដល់ពេលដែលហើយស្រាច់ខែ3ចាហៅទៅលក្ខតាមហាប្រសាទអាចសែនស្អាតនៅក្នុងដែនដីមិនងាយណណាស្លៀកពាក់បានអ្វីក្រៅពីនាងស្រីពាក់មិនបានទេពេលដែលធ្វើឲ្យស្រេចឆាប់រស់រន់រន់នៅទំងន់នឹង7រទេះគោទៅហើយបងប្អូនណាយក្រៅអំពីនាងវិសាខានាងលើកកៃរួចយកមកស្លៀកពាក់ហើយចាប់ទៅផ្ទំសំពះផ្កាខ្លាហ៊ុនញញជ័យគួយអស់ចាកូនស្រីកូនប្រុកនាងវិដាគឺថាមកជួបជុំពេលថ្ងៃពេលសមោគេហៅថាជន់ឆាយមានរូបកាយតែងគ្រឿងប្រដាប់យ៉ាងល្អលក្ខតាមហាប្រសាទមានលឿងមានសប្រកបដោយកែវពីទូកែវមុខក្តាតែសោយទឹកមាសមកភៀសពេញកាយ
ពេលដែលជន់ឆាយស្វាងសុរិយាលេងចាប់ប្រគំដេញដំកាលណាវិសាខាស្ដាប់ពោពេលនឹងឧបុកខ្សែថៃគុនមិញជ័យបណ្ឌិតឲ្យពោកូនសពទៅហៅទៅពោដប់ប្រការរៀបចំប្រកាសឲ្យកូនកាលណាមិនឲ្យកូននៅក្នុងនគរនងអីពលនាងវិសាខាបើសិនជាជូនពរហើយគ្រប់ដប់ត្រូវត្រឡប់នៅនឹងឪពុកក្មេកខាងប្រុកថ្លៃមិនឲ្យនៅនឹងមហាសិទ្ធិសនិញជ័យបានឲ្យពរគាត់ស្រែហាបួយនោះបតាមិលប្របមានរហូតដល់10យ៉ាងខ្ញុំបាទសោកលាតត្រដាងសំខាន់ណាស់ពេលដែលថ្ងៃរះសំពះកាស្លាមុខក្មេកម្ដាយក្មេកក៏នៅចាំហើយនឹងកូនប្រុសប៉ុនវតនៈបុត្រាចាំស្ដាប់ហោមពីបីតាមានថ្មីវហាណាស់ព្រនិញជ័យត្រូវជាពុកវិសាខាបកើតឆ្លៃឲ្យឆាតមានពរ10យ៉ាងខ្ញុំសុំមិនអធិប្បាយទេលៀតតដាងពរទី1គឺអវ័យត្រូវឲ្យរបស់ដែលបុគ្គលគួរឲ្យចុះទី2គឺអវ័យកូនណាយកូនស្រីមិនត្រូវឲ្យរបស់ដែលបុគ្គលមិនត្រូវឲ្យមានពរ3ប្រការពីដាត្រូវឲ្យរបស់បុគ្គលដែលគួរឲ្យនឹងមិនគួរឲ្យផងមានគ្រឿងរបស់របរអ្វីនួនល្អងត្រូវឲ្យចុងមិនខុសអ្វីទី4ត្រូវដើរនឹងឲ្យសុខទី5ត្រូវអង្គុយជាសុខសួស្តីទី6កូនស្រីត្រូវឲ្យដេកតឲ្យសុខដែរទី7កុំនាំភ្លើងក្នុងចូលចេញមកក្រៅវិញកូនណាកូនឆ្អិនឆ្អៅប្រកបដោយចិត្តជ្រះថ្លាមួយទៀតកុំនាំភ្លើងក្រៅចូលមកខាងក្នុងអានឹងមកផ្ទុយប្រច្រាស់គ្នានាងវិសាខាមួយទៀតតើកាលណាឲ្យលៀងចេះរសាភ្លើងភ្នក់ទាំង3ទីបញ្ចប់ថាកូនត្រូវចេះខែទីផ្ដាដែលនៅក្នុងផ្ទះពោទាំង10នេះល្អណាស់ខ្ញុំសុំបកស្រាយតែ2-3ពាក្យថាកំណុំភ្លើងក្នុងចេញទៅក្រៅ
នឹងគំនំពាកពីញាតិរបស់សន្តានរបស់ខ្លួនគឺខាងឪពុកម្ដាយហើយយកទៅអធិប្រាយនិយាយស្ដីបើលឺសូពាកអ្វីអ្វីដែលគំគប់បីគំនំហៅទៅដល់ពុកក្មេកម្ដាយក្មេកបានហើយគំនំរឿងរាវពីឪពុកក្មេកម្ដាយក្មេកចូលមកផ្ទះខ្លួនវិញទុកជាភ្នក់ភ្លើងវាមិនចំណេញមួយទៀតត្រូវចេះខែភ្នក់ទាំង3ខាងម្ដាយឪពុករបស់ខ្លួនភ្នក់ភ្លើងមួយឪពុកក្មេកម្ដាយក្មេកទុកជា2ហើយស្វាមីទុកជាភ្នក់ភ្លើងទាំង3ត្រូវស្រីចេះខែរសាបាននារីឲ្យមិនឆ្លាតតែហ៊ានប្រមាថមុខជាភ្លើងអស់ទៅនឹងវិឆេះវាទៅជាឆាទៅជាប្រេះមិនបានដូចសេចក្តីប្រាថ្នាពោទាំង10យ៉ាងនេះមុខម្ដាយដែលនៅក្នុងផ្ទះទុកជាទេវតាពេលនឹងគនាងវិសាខាបានស្ដាប់ពោ10ប្រការហើយក៏គ្មាតក្មៃលាគុណនឹងជ័យសិទ្ធិបណ្ឌិតក៏មិននំគូខោះស្ដាគុណវឌ្ឍនៈបុត្រាក៏នំនាងវិសាសិទ្ធិមកគៀថាខ្ញុំមានទ្រព្យសម្បត្តិសិតតែមានតកូលមកមកគៀមិនបាច់រុញរាមិនបាច់ចាំចែករបស់អ្វីមានតែប្រដាប់ស្លៀកប្រាក់ហើយនឹងខ្សែថ្មីមានរថប្រទេសសល័យដើម្បីដឹកនាំខ្ញុំកំដរវិលឲ្យមកមកគៀសិទ្ធីបាច់យកអីទៅពីស្រុកកំណើតខ្លួនទេព្រះនាងវិសាខារិះរាយក៏សុំវន្ទាមេដាបិតាចេញពីដែនសាគិតសំដៅចាស់មកជាសិទ្ធិមហារឿងនឹងជាហេតុតើអស្ចារ្យបងប្អូនត្រៀបត្រាគ្រប់ទាំងសេចក្តីខ្លែងទីចេះកមុំសេះកំឡោះសុទ្ធតែ500ឡោះចូលខ្នោកណាគូកមុំកំឡោះ500សុទ្ធតែរបស់អើតំណងចេញពីក្រោលបោលមិនឈប់អ្វីហើយមនុស្សក៏អញ្ចឹងដែរប្រុស500ស្រី500មករជួយពេញទឹកពេញដីមិនបាច់ឯចាំចែកអ្វីមកដល់គ្រប់ដល់មានស្រីសេះដំរីក៏500ដែរក្រាប់ទៅបាក់ពយសុយនេះបានសេចក្តីតកម្មវិធីមិនបាច់ចេញប្រាប់ហេតុនារីនឹងគេមានច្បាប់គួឲ្យអស្ចារ្យរបស់របរអស់ទំនុកចាប់ទៅចេញរត់តាមនាងវិសាខាចំណែកឯរឿងបិតាមិនបាច់ចាំមាននណាគុតុបជាប់ឡើយរបស់របរអស់ក៏នឹងតាមដឹង
ដោយបុណ្យវាសនាវិសាខាពិតជាកំពូលនារីដែលមានរិទ្ធិកាន់ធរទស្សពិតនៅរិទ្ធិនារីស្រីត្រូវតែរបស់អស់ទំនុកចេញឲ្យតាមមិនបាច់ចាំខត់ហាមស្ដាប់អីបានចេញមកនៅខាងប្តីបានសេចក្តីទៅមកនៅខាងបុណ្យវត្តនៈអត់ប្រាឬឹងនឹងក៏មានទីបុរាណនោះលំអានតាំងពីជំនាន់ព្រះឧបុកក្មេកឈ្មោះមកាហ្នឹងដឹងថាវិសាខាហ្នឹងឧបថកព្រះជាញោមឧបធម្មកាលណាពាក្យថាញោមត្រូវប្រើប្រាស់ពីបុរាណជាធម្មតាបើនិយាយពីតួនាងវិសាខាគឺថាមិនមែនជាបងព្រះអ្វីកាលនោះសម្ពុទ្ធបរមគ្រូទុកជាគំរូរស់កៃរន់ជាងនេះគ្រប់គ្រាន់ពេលនឹងចេញឆ្ងាយទីសនិញជ័យសិទ្ធិហាក់ដូចជាឃ្លាតពីមហាវិហារជាតិគុណសគុណកុដីដល់មកនៅខាងប្តីឡើងពីពុកក្មេកគឺមកគៀសិទ្ធិលេងអត់មានត្រូវនឹងនាងឡើយខ្នាញ់ហើយរែងស្អប់នាងវិសាខានារីគ្រប់ដប់បរាប់ទៅទៅគ្មានខ្វះឡើយបើប៉ុន្តែសាសនាវាមិនត្រូវគ្នាមកគៀបានឃើញហើយនៅកន្តំស្មៀមកន្តើយមិនមែនតបឆ្លើយរាប់អានអ្វីឥឡូវអញជ្រុលទៅរៀបការព្រោះយល់ថានារីរូបល្អហើយគេគូនអ្នកមានមិនមែនអ្នកក្របន្តឥឡូវនេះអញហើយវខកចិត្តអស់មានរោគរឿងកោះជាមួយស្រីពីព្រោះដឹងថាវានេះជាមនុស្សអាស្រូវមែននៃត្រូវនឹងយើងអ្វីយើងមុជទឹកលាងបាបយើងបួសស្រាតយើងមិនមែនបកែប្រកាន់អ្វីគ្មានប្រកាន់ឆ្លៀកໄປពះជាគ្រឿងតណ្ហាមកឆ្នេះទៅយើងជាអ្នកស្អាតជាអ្នកសង្វាតលះបងគុកមានសម័យមួយនោះជាហៅតអ្នកចលិតបួសក្រៅសាសនានិយាយឃ្លាឲ្យក្បលខ្លែងពីចដិលអ្នកបួសបួសអាចែលបួសនឹងទីយល់ពិតមិនប្រហែលពីបួសនឹងគ្មានគ្រឿងអលង្ការមកជាសិទ្ធិលីចង់ឲ្យកូនប្រសាមកប្រតិទទួលដែលថាបីតាដែលរាប់អានសាសនាអ្នកគេមិនប្រកាន់អ្វីគេមិនស្លៀកមិនពាក់គេមិនមែនគ្រឿងអលង្ការឧទ្ធរទៅសោះ
នេះហើយបានអត់ខ្ចោះគេហៅថាអ្នកបួសស្រាតមិនប្រកាន់អីមុខទឹកលៀងបាបឥឡូវពេលហ្នឹងមិនដណ្ដាបគិតអញ្ជើញវិសាខាស្រីប៉ុន្តែនាងធីតាសិទ្ធិបាត់ទៅសែតមិនមកអីនាងស្រីលឹកទៀនខ្មាស់ជាអស្ចារ្យយើងបួសត្រឹមត្រូវអត់មានអស្រូវកាន់សច្ចធម៌ឥឡូវពេលហ្នឹងអ្នកមួយគេមិនសូវល្អហើយពុកក្មេកគាត់រាប់អានស្និទ្ធស្នេហាយ៉ាងហាក់ដូចជាប្រកាន់តិចដែរមាសណែមិនបានអបអរជាមួយបីតាឲ្យពួកបលលៀងទទួលប្រាប់ថាសិទ្ធិមហាដែលយកពុកក្មេករត់ទឹកខឹងខ្លាំងកន្លងមាននួនអងប្រកាន់ណាស់បើចង់គុំទុកវានៅផ្ទះក៏ប៉ុន្តែចាប់ความរករឿងអ្វីគេហៅថាយកទោសអូសដំណើរមានិអចឹងទេតើយាខាងជឿប្រពុតមិនរាប់អានខាងអញអីបើចឹងកុំអោយវានៅមនុស្សអស្រូវសាសនាដតីនេះគំនិតពីមឹកគាសិទ្ធិចាំអោយតែមាតឬថ្ងៃអីពីព្រោះនាងស្រីគោរពបិពោ10ប្រការមួយដូចជានឹកឃើញសន្លងពិតប្រនិញជាបណ្ឌិតឲ្យពោ10យ៉ាងឥឡូវស្រាប់ទៅវាមកដល់ផ្ទះជំនាញចងាងវាមិនទុកឯងជាទេវតាដូច្នេះវាល្មើនឹងពោអវាបើចឹងក្តៅខ្លោចសាមានពេលថ្ងៃណាគឺថាអញចាប់ความទោសរបស់នាងស្រីសិទ្ធិមកទៀននឹកໃຄັງរឹកនឹងឲ្យតែមានពេលណាមួយគាត់គិតដីផងដេកព្រួយថាមានកូនប្រសាមួយបង្កប់បីវាមានមេះតើរឹងស្អឹងទុកមិនងនៅខ្មោចអីបណ្ដាញឲ្យវាទៅឡាំងឡាំងហាក់ដូចជាបង្កប់បីចាំតែមានរឿងអីរាត្រីណាមួយកំចាត់ចេញបានខាយចិត្តនឹងគេហៅទុកលឹងនៅមានស្ថិរភាពក្នុងខ្លួនឡែងទីមកគីបានគុំគួនមានពេលមួយនោះយប់ម៉ោង8គេហៅថាសេះញីដែលមានកម្លាំងវាប៉ុណ្ណឹងវាស្រែកទៅជ្រាវពេលរាត្រីពាក្យថាសេះអសដល្អប្រពៃវាកើតកូនខ្ចីសេះឈ្មោះមកវាជឿវាចាប់ចុកយ៉ាងខ្លាំងវាស្រែកទៅជ្រាវខ្លាំងខ្លាំងនៅអេក្រលសេះណាហើយនេះ
ាតវិសាខានឹកពេលណាដោយចង់សង្គ្រោះសេះឲ្យពួកសេនាមកមើលអវមានរបៀបរៀបរយអត្រៀតយប់សូនដល់វាកាត់កូនបានកាលណាមានយកភ្លើងមកពីក្នុងប្រាសាទខ្លាគឺថាបំភ្លឺមើលរើក្រៅសេះមកគេសិទ្ធីបានរៀបការចេះថាធ្វើរបាយទៅដល់ខាញ់នឹងជ័យបណ្ឌិតរឿងនឹងវាជារឿងពិតកូនឯងខ្វះទាំងស្រុងពាក្យពំពីឪពុកកើតថាកុំឲ្យនាំភ្លើងពីក្នុងចេញមកខាងក្រៅអើបំភ្លង់កុំឲ្យនាំមកក្រៅចូលទៅក្នុងវិញឥឡូវនាងមិនស្ដាប់សោះវិសាខាកើតមកពីណាវិហានអុចភ្លើងចេញក្នុងប្រាសាទបើចឹងសុំឲ្យបាទសន្និបាតអូនធនិញជ័យបណ្ឌិតគិតឲ្យកូនស្រីយើងសាកដីសួរប្រស្នាតើវាមិនគោរពបិតាវិដោយហេតុអីមកជាសិស្សໄលីបានប្រកាសថាហៅនាងនឹងមកសាកសួរនាងមិនគួរនាំភ្លើងពីក្នុងអត់ចេះបំផ្លងអត់មកក្រៅនឹងហេតុយ៉ាងណានាងឯងមិនចេះគោរពបិតាពីបីតាមិនដល់អ្នកឯងខុសមេត្រាបើយ៉ាងមិនបាច់នៅក្នុងសមាគឺថាវិលទៅកន្លែងឯងវិញសាខាខំទុកចិត្តនិយាយស្ដីហើយលោកមកពុកដល់ឧត្តមតាមការពិតបីដាខ្ញុំមិនច្រឡំពាក្យទីម៉ាត់គាត់បានឲ្យពោតថាកុំនាំភ្លើងក្នុងចេញក្រៅកុំនាំភ្លើងក្រៅចូលក្នុងរឿងនឹងមិនមែនភ្លើងពិតភ្លើងធម្មតាភ្លើងនេះឲ្យខ្ញុំថែរក្សាឧបមាទៅលើពាក្យពេចន៍ទី3ដាគឺថាកុំឲ្យទៅប្រាប់លោកឪពុកខ្លួនផ្ទាល់រឿងអ្វីក៏ដោយចុះដែលជារឿងភូមិគប3កុំនាំមិនទៀងនាំសម្ដីនេះជាភ្លើកកូនសុំជំរាបផ្ទាល់មិនមែនជាភ្លើងធម្មតាគេហៅថាមានល្បិចកលរឿងរ៉ាវដែលបកកើតជាអកុសលនាំឲ្យច្បុកច្បល់យើងកុំយកទៅប្រាប់មកខាងមកខាងអ្វីបើយើងយកដំណឹងទៅអួអាប់ទៅប្រាប់មកខាងមកខាងនាំឲ្យជាងេងជាងាងទាស់តែងគ្នាអេងដូច្នេះមកពីដែលឪពុកក្មេកទីនេះបើចេះអធិប្បាយរឿងខ្លីហើយអញស្ដាប់បានក្រង់បើដែរតែអញដូចមិនសក់ចិត្តអីចាំមើលទុកវាពី3ថ្ងៃបើមានរឿងអីប្រដឹងចេញទៅហ្មងនេះនោះល្អយរូបប៉ុន្តែវាចេះគួប
ល្អសំដីដែរបើចឹងទុកមើលកលាស់ខែគុំអោយសៅមកញៀងញៀតវិសាខាពេលលេងនឹងខំទុកចិត្តត្រឡប់មិនអោយឪពុកក្មេកតើចៅមកនួនល្អងខំអត់ខ្មុតសាជាថ្មីឥឡូវខ្ញុំរត់ទុំមុខមិនមែនទុកបងឯបងអង្គមកគៀគាត់ស្យុតស្យងមិនចង់ឲ្យមាននៅក្នុងបុរីព្រោះនេះឆ្លាតក៏ឆ្លាតយ៉ាប់ណាស់វាតែងទៅគោរពព្រះរបស់វាប៉ុន្តែមើលឃើញរូបល្អណាស់គង្គាហើយចិត្តរឹកទាក៏ល្អប្រពៃប៉ុន្តែអញវត្តធំនឹងវាមិនឆ្វាយបង្គំពួកអាចារ្យរបស់យើងអីដូច្នេះមកគីមហាវិថីនៅទៅទាស់ចិត្តទាស់អធិស្ឋានគង់ទៅមានថ្ងៃណាមួយចាប់ផ្លាក់ឲ្យបានណាជាស្រីគាត់គ្នាមកគេជាអ្នកចង់ប្រើអំពើហំសាខូខើទុកកូនប្រសាជាទៀលអស្រូវហើយមានអត់មានចាយរបស់របរអ្វីមកដងជាពីរដងពេលនឹងឆ្លងជាលើកទីពីរលើកទីបីមានថ្ងៃមួយនោះពួកអាចារ្យទីមកប្រុសទាំងស្រីលីគេធ្វើជប់លៀងជាធម្មតាគេចង់ឲ្យឃើញនាមដែលជាគេហៅថាពមេជាតិជានារីកំពូលរូបក៏ស្រួលសំឡេងក៏ស្រួលនឹងចូលតែល្បីមានបញ្ញាពួកគេអស់ហ្នឹងគេចង់ឃើញដែរឥឡូវហ្នឹងមកគេដែលជាបិតាចង់ឲ្យពួកបរិវារគឺទៅអញ្ជើញពីដាមកគេលើកទី3គេក៏បានដាក់កម្រិតតឹងរឹងគេឲ្យនាងហ្នឹងមកភ្លាមក្នុងនាមមិនឲ្យមកគោរពគេអ្វីក៏ប៉ុន្តែចង់ឃើញឲ្យបានច្បាស់នាងវិសាខាចិត្តមកចត់ណាស់ហៅទៅលុះសោតតាតាំងពីកុមារីមានចិត្តរំជើបរំជួលប្រែប្រួលខេខឹងអ្វីតែពេលនោះយើងនឹកឃើញថាបើសិនណាជាអញដាច់ណាសាគុណមិន
ដើរទៅដល់ប្រាសាទជ័យមុខជាឧបក្មេកមុខជាសិទ្ធិលីចាប់ទោសអញមិនខានថាមនុស្សមិនចេះគោរពឧបក្មេកបើអញ្ចឹងកុំឲ្យវាជ្រុលពេកនាងក៏សុំថ្វាយនឹងគុំប្រសាសនានឹកឃើញពីចង្អាយដោយមโนសញ្ចេតនាមានដើរទៅជាធម្មតាទោះថាហាក់ដូចមិនប្រកាន់អ្វីមានចាត់ចែងហាមហូបឲ្យស្រស់ស្រូបពួកអង្គទាំងនោះគឺមិនធៀបដើរផ្លូវខុសមានមិនមែនចាប់សោះអូសដំណើរអីរៀបចំចាត់ចែងខាងឪពុកអត់ពុកអង្គទុកទេនាងស្រីក៏ប៉ុន្តែដល់ពេលហើយស្រេចពួកអាចារ្យបរិភោគសពអាហារចំណីនាងស្រីក៏សុំពុកក្មេកគឺបីតាសូមឲ្យពុកពេលថ្ងៃក្រោយបើសិនជាខ្ញុំបាននិមន្តលោកសង្ឃខាងខ្ញុំពុកកំអាក់អងសុំអញ្ជើញបីតាឲ្យវិលទៅប្រាសាទកូនម្ដងគោះបីបំណងយ៉ាងណាមកទីសិទ្ធិបានគិតថាអាយ៉ាកូនប្រសាទីអញ្ជើញឯងបើចឹងវាជាប់ក្បាច់កូនឆាច់អញមិនចង់ទៅជួបមុខអ្នកទៅដល់ដាក់មណៈគោដំទៅឧទមានសិលប៉ុន្តែឯងមិនត្រូវបំណងមិនចង់ឃើញសោះឥឡូវស្គោះទៅកូនប្រសាទីមកផងហើយវាមកដកពីរដងលើក3ដងវាក៏មកដែរចាក់ចែងសពឲ្យគ្រប់ឥឡូវចាប់តែវាអញ្ជើញឯងទៅទៅម្ដងទៀតខ្លួនណាយខ្លួនចង្អៀតរកពេលតិចវេសពីកូនកសាមកគេសិក្ខាចិត្តចំណងអត់មានចង់ជួបព្រះឯណាពីព្រោះព្រះនឹងមិនត្រូវការលៀកចាក់ដូចធម្មតាមានតែចិត្តជាងគេផងមានជាពោមានស្បង់ព្រឿងព្រឿងមានកណាត់លឿងគឺគ្រឿងស្រៀកព្រះតែអួតខ្លួនថាអត់មានគេឡែជឿបត្រៃលាក់គិតទៅអត់មានលះបងអីជាអ្នកតែងខ្លួនខុសក្បួនអាចែលអញមិនចង់ក្វែលឲ្យជួបអ្វីមានពេលមួយនោះនាងស្រីលែងមានចិត្តជ្រះថ្លាមានចិត្តចែងចំណៃរស់រន់ចង់ទៅនិមន្តអង្គព្រះសម្ពុទ្ធណាព្រោះនឹកនាជាទីបំផុតឃ្លាតឆ្ងាយមិនមែននួយណាយនឹងព្រះសាសនាលប់នៅក្នុងអារាមជាទីស្ងប់ស្ងាត់ជួបបរិស័ទតាំងពីកុមារឥឡូវតាំងពីថ្ងៃរៀបចំការមកនៅអួយខាងខុសស្ដាគឺថាមិនដែលធ្វើអ្វីខាងធ្វើបងធ្វើទី
ណាគេអ្នកមានតែគឺមិនក្វែលអើយពួកគេអស់នេះសុទ្ធតែចែកអ្នកមោះស្រាក៏អញពឹងអីគេអួតខ្លួនគេថាមិនដុនដាពីមុខទឹកស្ទឹងនឹងលៀងបាបធម្មជាតិដែលធ្វើអាក្រក់ក្នុងលោកីមានទឹកគ្មានសាប៊ូធម្មតាណាដោះបានប្រាណម្នាក់ម្នាក់កើតក្នុងភព3អំពើរអាក្រក់របស់ខ្លួនបើតាមអង្គព្រះជិនស្រីសម្លាប់លួចទ្រព្យអ្នកដតីនិយាយកុហកមុខសាសាច់គ្រឿងស្វឹងគ្រប់បែបយ៉ាងនេះជាអំពើអកុសលមានលៀងឯណាជ្រះទោះនឹងក៏តែងតែធ្លាក់ដល់គេហៅតែជាប់ជាបញ្ចវិរិយក៏ប៉ុន្តែគេគេធ្វើអក្រក់ហើយគេមុខទឹកលៀងបានតែនេះវាគ្មានជាប្រធានបទល្មមជឿពួកវាមានទៀតតែពុំនេះដល់ពេលវេលាខ្ញុំសូមស្លេះកាជាថ្មីពិសាខាចង់និមន្តព្រះបងប្អូនក្មេងចាស់ខ្ញុំតន់ចប់ជំនៀងក្រោយរៀបបិយរອບបន្តពាក្យបន្តសម្ដីមិនតន់លាឈប់ក៏ប៉ុន្តែសូមស្លេះជាបៃនៅមានអត្តន័យបន្តសម្ដីទៅមុខទៀតណាThank you.
បីផលិតកម្មសយន្តរាបន្តវិសាខាបញ្ចប់ទៅទៀតចាប់ថ្លែងពីនាងនាតខុសភេទនឹងឪពុកក្មេកសំគាល់បីតែនាងបានមានចិត្តទទួលចង់សម្រស់សម្រួលមហាសេដ្ឋីខំអបទុកចិត្តនាងស្រីដើម្បីបំពេញភារកិច្ចបិតាចង់យ៉ាងឲ្យពុកក្មេកត្រង់ត្រេកវិលមកពើត្រឹមត្រូវព្រោះដឹងថាសិទ្ធិនឹងខូខៅចង់ជាសិត្រូវកូនប្រសាប៉ុន្តែនាងនឹងដោមានភ័ព្វនាងប៉ិនប្រសពណាស់វិសាខាអែបអបជាមួយបីតាទោះបីបោះពាកមកយ៉ាងណាឥតមានត្រូវការចង់អធិដ្ឋានយ៉ាងសាខាមៀតវិចាតយតបប្រាប់ពលៀកឲ្យបានយល់ស្របសុំអញ្ជើញពុកក្មេកញីដល់ត្រើយដល់ពេលវេលាកាលដែលឪពុកជប់លៀងប្រគេនប្រគល់អ្នកសាសនាកូនវិសាខាស្រង់ពងាតែងអបសូបទៅជាមួយគ្នាតែលៅពៀនពីអំពើមួយថ្មីឲ្យពលៀងទៅប្រាប់ប្រាយអធិប្បាយទៅឲ្យអញ្ជើញឪពុកព្រោះនាតនាតបានចង់ទុកគេហៅថាចង់និមន្តអង្គប្រជិនស្រីពុកក្មេកជឿចមកដែលមាសស្នែមិនមែនប្រកាន់អ្វីចំណែកមុខទាសិទ្ធិដល់មានរឿងស្មីពីកូនប្រសាព្រោះគាត់មិនចង់គាត់មិនជឿចង់មិនទៀបមិនជឿមិនអោយយាយចិត្តឮសូសមណៈកោតដំបរមមកបបិតចង់ជាតិនិមន្តមកកាលណាមកប្រសាទផ្ទះលំនៅវិមានរបស់កូនប្រសាតែឥឡូវអញគិតដឹងគិតទៅណាតែថាណហើយចុះកង្កប់បីបីអញមិនចង់ជួបបិភៈម្នាក់កៃនឹងដែលជាអ្នកគេប្រកាន់មានគ្រឿងសំខាន់សំខាន់ហើយថាគេលះប
បង់អំពើអ្វីអ្វីដែលជាអកុសលពីព្រោះគេនៅមានល្បិចកលគេស្លៀកគេពាក់ដោយចឹងសាសនានឹងវាមិនជាតែឥឡូវកូនប្រសាស្រីពួកកាអញបានជើញគេគេទៅដែរដល់ថ្ងៃខែគួបណៃនេះការជញ្ជឹងគិតរបស់សេដ្ឋីលេងពីមហាមគាថ្លែងពីព្រះនាងវិសាខាជាធីតាសេដ្ឋីកំពូលពុទ្ធបរិស័ទស្រុកស្រួលទាំងព្រះរាជជាទាំងស្ដេចទាំងសេដ្ឋីមន្ត្រីអ្នកក្រនមាននានាអ្នកណាដែលគេស្គាល់ប្រភកវីតែងតែស្គាល់នាងវិសាខាព្រោះនាងមានអំពើធ្វើត្រឹមត្រូវជាទីបំផុតប្រះចាក់ការបកែប្រកាន់សំលៀមគំរាមសំឡុតពីព្រោះជាកុលធីតារបស់ឆ្នើមនៃប្រពុតអនលុតលូនក្រាបទោះបីដណ្ដាបយ៉ាងណាអំពើនាងវិសាខាពិបាកណាស់ណាចាប់ទោសពីនាងតាំងពីក្លៀតឆ្ងាយមិនដែលផ្សល់កាយជួបបរិស័ទណាជាងយល់យុគស្ងាត់ដល់ពេលថ្ងៃមួយវិសាខាស្រីហើយពួកពលៀងពលំកម្មកនៅកំដោនឹងនាងស្រីជូនតាមរទេសលីពិសីទៅនិមន្តអង្គប្រសាសនានាងតែងធ្វើតាមលំអានតាមបុរាណមិនធ្វើដំណើរនាងអញ្ជើញទៅនិមន្តអង្គដ៏ប្រសើរតាមពុទ្ធបរមគ្រូសាស្តាចារ្យព្រះអង្គប្រមាលរមើលនិស័យបរិបូរដោយពុទ្ធកិច្ច5ប្រការមកនិមន្តប្រសាសនាដូចខ្ញុំបានថាមានកិច្ច5របស់ព្រះជនស្រីបព្វពន់ហេបណ្ឌបាតញ្ចៈសាយនហេធម្មទេសនាបតោសេវិខោអវត្តាំងមាន3ប្រការអត្រាទេទេវបញ្ហាណੰអង្គព្រះបរមីបច្ចុសេយកតេកាលេផព្យាផព្យេវិលោកកណੰនេះព្រះបានសម្រាំងអត់មានប្រកែកបណ្ណអ្វី
ពុទ្ធកិច្ចទាំង5ហ្នឹងឲ្យតអ្នកណាមានឧបនិស្ស័យពេលថ្ងៃត្រង់ព្រះអង្គចេញបិណ្ឌបាតថ្ងៃរសៀលទេសនាប្រោះប្រោះស្រេចទាំងអស់លើពិភពលោកឲ្យបានស្គាល់យល់យោគលុបបំបាត់នៅអំពើអកុសលទាំងឡាយពេលប្រលប់ពុទ្ធទានវត្តល្អល្អដល់ភិក្ខុភិក្ខុនីចិត្តឆ្ងាយដល់ពុទ្ធបរិស័ទផងទាំងឡាយដល់ពេលពកណ្ដាលត្រៀតរៀត្រីព្រះអង្គដោះបញ្ហាទេពតាបកាណាដែលមកសាក់សួរដល់ពេលស្រាច់ស្រាងរៀបអរុណរះព្រះអង្គឲ្យគូប្រមើលមើលឧបនិស្ស័យសត្វណាដែលមានដងគួរនិយាយគ្នាបានវាបរាំងហៅថាដងហើយពាក្យខ្មែរថាមានណយទានឬវាសនាជាបច្ច័យអាចប្រោះអាចប្រោះឲ្យបានរួចរស់ការជាថ្មីណែដល់ព្រានាងវិសាខាស្រីលីឡើងក៏ដល់និមន្តប្រសាសនាពេលព្រឹកអើពលឹមព្រះទ្រង់ញញឹមឃើញពុទ្ធបរិស័ទព្រះអង្គសាក់សួរដោយប្រុងប្រយ័ត្នហើយនាងសិទ្ធីធីតាដែលឃើញមកសោះតើមានទោះខុសយ៉ាងណាមាននាតិសាខាទូលព្រះពុទ្ធដីកាសំបណីពីព្រោះខាងពុកក្មេកគ្រប់ច្រើនពេកគេមិនចេះធ្វើទានគ្រប់សម្បត្តិតាឲ្យលោកមានព្រឹកអំពើពុំគប់បីហើយគេទលៀងក្នុងស្ទឹកស្ទឹងវាថាឲ្យបាបនឹងជ្រះទៅជាដីទៅជាទឹកសាជាថ្មីកំបីមានមានដល់កាយហើយខុសគេផ្ទុយអំពីព្រះធកវងដែលព្រះអង្គរស់រន់សម្ដែងធម៌អាដាក់ចេញនៅគោលការណ៍មានកម្មបត10យ៉ាងជាដើមអាចសម្ដេចព្រះជិនស្រីរួចសម្ដែងពីព្រះអវាទតាមក្បួនតាមកណាតនិយាយអំពីសច្ចធម៌4ប្រការត្រៃលក្ខណ៍នឹងខណ្ឌ5ជាប្រចាំឲ្យបរិស័ទរួចគោរពប្រណិប័តហើយបដិងហើយលះចេញនៅអំពើរុស្យាព្រោះព្រះអង្គមិនភ្លេចជាអចិន្ត្រៃយ៍អំពើប្រចាំថ្ងៃសម្ដែងធម៌អាឥឡូវបបពុតអង្គប្រសាសនាវិសាខានាងខ្ញុំសូមនិមន្តព្រះអង្គយាងទៅមានប្រសាទតាមខ្នាតដោយសារនាងខ្ញុំរលឹកណា
ឡូវបានជារូតមកទាំងព្រឹករួចនិមន្តត្រង់ត្រង់សម្តេចព្រះជិនស្រីលែងទទួលនិមន្តមិនមែនព្រះអង្គទាំងព្រឹកមិនបាច់ចាំថ្ងៃត្រង់ចិត្តចង់វិលចេញទៅផែនដីទៅនគរសាសនាចែកចាំមើលគេក៏វាលយ៉ាងមិនខ្លះមិនចេះប្រកែប្រកាំងទេរឿងព្រះណាណាស្អប់ស្រឡាញ់ក៏ព្រះអង្គមិនមែនរិះគុណអ្វីវិសាខាមហាពុទ្ធបរិស័ទគ្រប់ប្រតិបត្តិរៀងរាល់ថ្ងៃដោយសារពេលព្រឹកអលឹកអល័យលែងចាត់លែងចែងភោជនាហាបើពាក្យដូចព្រះពុទ្ធប្រកាសថាធ្វើផុតប្រទេនប្រសង់ប្រកបដោយសាវកច្រើនអង្គនិមន្តត្រង់ត្រង់ដល់សាយណាគេមានប្រសាទស្អាតប្រសើរធ្វើដំណើររៀបអាពេលនឹងមកគៀដែលជាបីដាមិនចង់ឲ្យឃើញតែត្រាប្រសង់ទាំងអស់ហើយនឹងអីព្រោះគេទើសគេទាស់ចិត្តគេមិនស្រឡាញ់ឬមិនអាណិតគេហៅថាគ្មានបុណ្យគ្មាននិស្ស័យពីព្រោះអ្នកបួសនឹងសត្វមានគ្រឿងអលង្ការស្លៀកពាក់មិនមែនជាក់លាក់ដូចពួកគេអ្វីបើណាឯងហ៊ានបួសថាលះស្អីបងគ្រឿងលោកកៃកំបាច់ស្លៀកពាក់អីអានឹងទៅបានប្រសើរបើនៅអៀននៅខ្មាស់នៅពាក់នៅស្លៀកមុខជាងាកទៅចេញទៅផ្លូវល្អអូឃើញឯងសាច់ខ្មៅសាច់សឃើញអីវ៉ាន់ប្រដាប់ប្រដាលះឲ្យអស់លេងស្រាប់ស្ដោកធ្វើពិភពលោកមើលបានតាបាច់ចាញ់លុយកាក់ក្រាំងដុល្លារគឺថាយើងលះឲ្យអស់សេចក្ដីមកគៀសិទ្ធិថារឿងយើងវាសុបាយគេហៅតែរីករាយមិនងាយណាស់ធ្វើដូចពួកយើងបានឥឡូវអ្នកគ្រឿងជាដល់ស្លៀកពាក់គ្រប់ប្រាណគេបានមកផ្ទះកូនប្រសាស្រីមកដល់វិញ្ញាណប្រសាទគេមិនស្អាតដូចយើងអញ្ចឹងអីមកគេឲ្យសេដ្ឋីលីថាឲ្យពួកលោកសង់ទៅមកពីឆ្ងាយមកពីវត្តគេប្រពន្ធដាក់វាំងនូន7ជាន់ទៅកុំឲ្យអញឃើញយល់អញទៅត្រឹមតែមាត់ជាដើរប្រសាទទេកុំឲ្យទៅដល់ហើយគេធ្វើឲ្យបិចកអ្វីៗគេឆាន់ទេអីក៏ដោយចុះអត់មានត្រូវការនឹងប្រសាស្ដាបន្តិចអ្វីមកគេមកសិទ្ធិឲ្យពួកខ្ញុំស្រីបាំងវាំងនូន7ជាន់ខាងសង់របស់ព្រះយើងអត់ស្បានក៏ត្រូវណាធ្វើអីក៏ធ្វើអីទៅពីព្រោះលោកមិនមែនជាសត្រូវហើយតែគេនិមន្តទៅទីណាព្រោះកន្លែងនឹងជាមហាពុទ្ធបរិស័ទប្រតិបត្តិផ្លូវសាសនា
មានឈ្មោះនាមធម្មហាឧបាសិកាបានលោកសោតាតាំងពីកុមារីពាក្យថាសោតាឬសោតៈជាខ្សែបន្លាយស្រាប់បង្ហូរទៅនៅពៀនណាដែលជាឋានលែងមានកើតមានចាស់មានឈឺមានស្លាប់នឹងឋាននឹងលែងមានជាឋានអមតៈមិនចេះស្លាប់អីលោកពៀនប្រែថាចប់ការងារក្នុងលោកអត់មានទុក្ខអត់មានសោកអត់មានភ័យពេលនឹងប្រជិនស្រីណានាធ្វើអីក៏ធ្វើទៅចោលទោះបីគេរិះគន់យ៉ាងណាប្រសាសនាត្រូវតែយាងប្របាទទីហើយមិនមែនសំដែងរឹតឲ្យខុសរឿងពិតនានាព្រះអង្គឲ្យទៅជាធម្មតាក្រៅវគ្គស្ដាំឆ្វេងក៏និមន្តទៅសុទ្ធតែអ្នកមិនមែនធុនអន់មានព្រះអនន្តរាហុលវត្រាជួបនាងវិសាខាព្រះបានលន់ប្រអោថាម៉េចបីដាខាងនាងស្រីគេយកទៅយល់ដែរឬទៅព្រះដឹងក៏ប៉ុន្តែរឿងហ្នឹងសាក់ស៊ូជាការសំគូមិនមែនទៅព្រះមិនដឹងអីអីដឹងថាគេស្អប់គេខ្នាញ់ក៏ប៉ុន្តែអង្គអញទៅថាគាត់មិនមែនធ្វើឲ្យនរណាមួយលត់ផុតពូជពីផែនដីចង់ឲ្យទៅគេយល់ធោមានដំបីប្រការមានសិលភាវនាពោដំបីឲ្យគេយល់ទៅតាមឧបនិស័យយំត្រៃមិនមែនរិះគន់ណាក៏ប៉ុន្តែសាក់សួររឿងមកគេថាម៉េចលោកឪពុកយល់គ្រប់គ្រាន់ជាស្មានិមន្តហើយមិនឃើញឪពុកក្មេកចូលមករួមដៃរឿងនឹងកើតយ៉ាងម៉េចដែរញាងមាសស្នេហ៍បានទូលប្រសងអង្គអរហន្តថ្លៃថាឪពុកខ្ញុំឪពុកក្មេកគាត់មិនមែនធ្វើទៀនទេគាត់នៅដេកទទួលទៀនតែអាហារចាស់ទេមិនព្រមទទួលអាហារថ្មីទទួលពេលហ្នឹងមកគៀមកចិត្តឯគាត់ក៏លឺថានាងប្រកាសទូលព្រះប្រាប់ទេពតាថាអាហារចាស់ហ្នឹងច្បាស់ជាអ្វីអាហារចាស់ហ្នឹងគម្រក់វិហានឌីលឯងថាស៊ីល្មកអាចាស់ហ្នឹងគឺគ្មានអ្វីពាក្យនេះពាក្យមិនសមរម្យសោះចំណែកមកគាមហាសិទ្ធិអូយគាត់ក៏ធ្វើដំណើរជ្រាបចុងដល់ដីកូនប្រសាស្រីក៏បានយល់ការឲ្យគេអញ្ជើញគាត់មកវិញទុកមិនញទេលោកឪពុក
កូនមកនេះគ្មានបង្កទុកទុកមកនេះមិនមែនទៅត្រូវនឹងបីដាកូនកាត់តែចិត្តមកពីនាងធ្លាក់ដល់អាយគ្រប់ឪពុកម្ដាយដូចប្រាថ្នាមិនមែននៃកូនចង់សវាមិនត្រូវការអំពើញុះញង់អ្វីឪពុកបង្កើតឲ្យពោកូនសាទរទទួលគ្រប់ដប់ឥឡូវពេលនេះសុំទោសប៉ិនប្រសប់ក៏ពិតលោកឪពុកក្មេកមកជាសិទ្ធីកាលពីមុនគុកអញ្ជើញកូនទៅអញ្ចឹងដែរលើកទី1លើកទី2លើកទី3កូនមិនមែនប្រកាន់អ្វីមិនរើសអើងអីកូនស្រីបានទំនុកបំរុងធ្វើគាត់ផត់តាហាឥឡូវនៅតែមកព្រឹករហូតថ្ងៃត្រង់កុំឲ្យកូនស្រីនៅតែឯកអង្គសូមជើញញាតក្តាតនិងបបីតាពីព្រោះកពុកតកូលសិទ្ធីកូនក៏តកូលសិទ្ធីដែរក៏ប៉ុន្តែវាគ្រាន់តែខុសគ្នាពីរឿងសាសនាការជំនឿសុខវិជ្ជាធម្មតាប៉ុន្តែប៉ាកុំប្រកាន់កូនស្រីកុំបាំងវាំងនូនក៏បាំងចុះក៏ប៉ុន្តែពេលនោះទទួលផាត់សូមឲ្យព្រះអង្គលោកឧបកឃើញអនាគតជើញមិនបាច់ថ្វាយមកគុំអ្វីគ្រាន់តែបាត់រាំងនូនចេញបានទៅហើយឪពុកនៅឆ្ងាយក៏នៅតែចុះកូនស្រីមិនប្រកាន់ទេលោកប្រុសធ្វើម៉េចការបខុសចិត្តក្រិតវិន័យតែកូនសូមឲ្យទទួលផត់តាឲ្យបបីតាគិតសាជាថ្មីកុំអើអញ្ជើញវិលទៅអីមកគេមហាសិទ្ធីលីគាត់ខោខៅខឹងអស្ចារក៏ប៉ុន្តែមិនដឹងហេតុអីមានអ្វីមកទុកអង្គប្រចាំភពប្រភ័ក្រកវីថាដូចជាមានចិត្តអ្វីទៅជាមកធានាដល់មកគីខ្សែថៃមហាបើចឹងអញមុននឹងចេញទៅផ្ទះរូតរះស៊ូវាលោមកក្តាអញចង់ដឹងស្គាល់មាត់ពីកូនប្រសាមិនក៏វាហ៊ានថាអាចាស់អញនឹងវាមិនចឹងអី